ជាវាសនាគង់បានមកលះមករួមភ្នំថ្នាអពីចិនដាអសំណាមិញគង់បានក៏នេថាក៏នេថាមករួមវាសនាណោះចំណែកចិនរៀមក្រៀមក្រមចំបានវាសនាគង់បានស្រស់ស្រេមកណាស្នំបីជាគូគាកាយរៀងទួងតាចាប្រាប់ត្រត្រានត្រើយថាអូនហើយជាវាសនាបងជាណារៀមក្រៀមក្រមចំបាយរាល់ថ្ងៃតែក្រែងចិត្តស្រីអានក្តីមំនងមកដល់រូបមកតែផ្ទងចាំចងរងอยู่ហើយอยู่ហើយបើសិនវាសនាគង់បានស្រស់ស្រេមកណាស់នំអីជាគូគៀកណាក្រៀមទួងទៅចាប្រាប់ស្រប់ការត្រាI'm not the only one.